អានេះពូជល្ហុងហ៊ូឡែនបងប្អូននេះហ៊ូឡែននេះហ៊ូឡែនប្រភេទពួកអាប់អែមបដោះវាច្រើនដែរថាបដោះ3 4ម៉ឺនថងអីចឹងណាតែយើងធ្វើបានតិចវាអត់សូវកើតមកពឿនដើមអញ្ចឹងវាខូចវាខូចខ្លះខ្លះព្រោះថាតែមកពឿនថងអញ្ចឹងវាបានតែត្រឹម6 700ថងអីទេអានេះយើងដកស្ទុងអានេះប្រភេទពួកអាប៉ាឡែអានេះយើងសាបដីឯងយកមកស្ទុងវាទៅមកស្ទុងហើយនេះនោះហើយអានេះនេះហ្នឹងអាហ្នឹងបដោះទ្របអានេះទ្របវែងអាទ្របក្តោគោហ្នឹងឥឡូវតម្លៃវាថ្លៃទេណាអាទ្របក្តោគោហ្នឹងអាហ្នឹង1គីឡូម៉ានមកឥឡូវទ្របក្តោគោហ្នឹង អត់ទៀងជូន2000ទៅ2500ជូន1800 គេលើកមកលើកដល់ចកាយើង2000ណា1គីឡូ2000ខ្មែរ2000រៀលនេះសិតខ្ញុំបដោះទ្របទៅនេះ គេលក់ដែរយើងគ្រូបដោះ ហើយនេះកម្មភាពម្ដាយខ្ញុំកាត់ជ្រេឲ្យយើងស្ទុងពីថ្ងៃមុនហ្នឹងវាកើតដែរនេះយើងអាចយកទៅដាំបានហើយប៉ុណ្ណឹងវាធំធំដែរហើយវាចាប់រឹសហើយតែកាលណាវាចាប់រឹសហើយណាកម្មភាព គេលក់ស៊ីឡើងជូតមាត់ហើយឯងទៅបដោះ លឺម្ដាយខ្ញុំថាបងប្អូនគេបដោះឡើងលក់ម្នាក់ម្នាក់គេបេះម្ដង1លាន2លានអាប្រភេទពួកអាត្រប់ក្តោគោហ្នឹងខ្ញុំទៅនឹងសាំសាំខ្លះស្ទុងខ្លះនេះបងប្អូននេះក្របក្របអឺក្របនេះប្រភេទក្របត្រប់អឺប្រភេទតពូជព្រោះអាប្រភេទតពូជនេះវាប្រភេទល្អអាប្រភេទពពួកអាត្រប់ពួកខ្មៅហ៎អាត្រប់ក្តោគោហ្នឹងវែងវែងហ្នឹងខ្មៅខ្មៅក្របសបល់វា អាហ្នឹងវាមានតម្លៃលើទីផ្សារថ្លៃជាងគេបើពពួកអាកំប៉ុងពពួកអាកញ្ចប់ដែលគេលក់ហ្នឹងអាហ្នឹងវាត្រប់ក្តោគោដែរត្រប់វែងហ្នឹងដែរប៉ុន្តែពណ៌វាអត់សូវខ្មៅទេពួកពណ៌វាក្រហមក្រហមស្លេកស្លេកស្លេកហ្នឹងអាហ្នឹងតម្លៃវាថោកលើទីផ្សារតែប្រភេទពពួកអាក្របតនេះនិយាយទៅគឺផ្លែស្អាតសបល់វាគឺខ្មៅបដ ாய் ចេញមកគឺខ្មៅអាឡូងស្អាតបដ ாய் ហើយក្នុងក្របនេះម្ដាយខ្ញុំទិញគេ មួយខាំ100000មួយខាំ100000ហើយក៏ទិញមកដូចមែនដូចជា3ខាំយកមកបដោះបើមួយខាំមួយខាំតិចទេបងប្អូនរាប់ម៉ឺនដើមតែយើងដាំហ្នឹងយើងដាំធ្វើអុកញ៉ាអញ្ចឹងណាណាគាត់ទៅ1គីឡូ2000អញ្ចឹងយើងដាំ4 10ហាត់អីណា និយាយលេងទេបងប្អូនជួបគ្នាវីដេអូក្រោយទៀតមានប៉ុណ្្នឹងហើយចែកម្លែកដល់បងប្អូនបាយបាយ។